មានបាលីបញ្ជាក់ប្រាប់នៅក្នុងមង្គលអសោតហើយថាយថាវុតតញ្ចេតੰតិវិធំមនុកម្មង ហោតិ តិធ្វារិកੰថាអំពើដែលប្រព្រឹត្តទៅនៅក្នុងផ្លូវចិត្តនេះឯងមានប្រការៈ3ដូចបានពោលមកហើយគឺអភិជាព្យាបាទៈនិងមច្ឆាទិដ្ឋិអំពើទាំង3យ៉ាងដែលប្រព្រឹត្តទៅក្នុងផ្លូវចិត្តនឹងឯងបើយើងរាប់ថាជាទ្វារគឺចាត់ថាជាត្រៃទ្វារមានន័យថាប្រព្រឹត្តទៅក្នុងទ្វារ3យតិហេអភិជាសហកតេនចិត្តេអ្នកកាយយ៉ាងទាំងចោពេនតោហត្ថគាទីនេះក្រោតេជាបាទៈកហតេអ្នកទានឌីមសនាទីនេះមច្ឆាទិដ្ឋិសហកតេអ្នកខន្ធៈសេវាតយោសិដ្ឋតេទេសាំងអភិវេតអ្នកអញ្ជលីកម្មភូតបេតកបរិភណ្ឌាទីនេះក្រោតេតតិកម្មងមនោកម្មងហោតិទ្វារន្តិកាយទ្វារងនៅក្នុងវិសាបល័យនេះញាតិញោមពុទ្ធបរិស័ទក៏បីជ្រាបថាក្នុងកាលណាបុគ្គលមានចិត្តប្រកបដោយអភិជាគឺញ៉ាំងអង្គកាយឲ្យកម្រើកឡើងណាសម្លឹងរំពៃចង់បានទ្រព្យរបស់អ្នកដតីហើយញ៉ាំងកាយឲ្យកើតឡើងឲ្យកម្រើកធ្វើកាយកម្មមានការចាប់ពលដោយដៃជាដើមមានចិត្តប្រកបដោយព្យាបាទគំនុំគុំគួនចង់ឲ្យអ្នកដតីដល់នៅសេចក្តីវិនាសជីវិតចង់ឲ្យអ្នកដតីដល់នៅវិនាសទ្រព្យហើយក៏ញ៉ាំងអង្គកាយរបស់ខ្លួនឲ្យកម្រើកធ្វើកាយកម្មមានការចាប់ពលនៅកំណាប់ឈើឬក៏ដំបងឬក៏រំពាត់ឬក៏អ្វីផ្សេងផ្សេងជាដើមមានចិត្តប្រកបដោយមិច្ឆាទិដ្ឋិគឺយល់ឃើញខុសញ៉ាំងអង្គគឺកាយឲ្យកម្រើកធ្វើកាយកម្មមានការអភិវាទនឹងការប្រណមអញ្ជលីជាដើមចំពោះព្រះខន្ធកុមារនិងព្រះសេវៈទាំងឡាយនោះដោយមនសិការធ្វើតក្នុងចិត្តថាព្រះជាម្ចាស់ទាំងឡាយមានព្រះខន្ធកុមារនិងព្រះសេវៈជាដើមថាជាអ្នកដ៏ប្រសើរបំផុតហ្នឹងការងារយ៉ាងហ្នឹងលោកឲ្យឈ្មោះថាអំពើជាមនុស្សកម្មចំណែកឯទ្វារគឺកាយទ្វារមនោកម្មនឹងដែលជាអកុសលរមែងតាំងឡើងក្នុងកាយទ្វារដោយប្រការដូចនេះចេតនានៅក្នុងមនោទ្វារដែលប្រព្រឹត្តទៅតាមកាយទ្វារនេះលោកហៅថាអភូហរិកញាតិញោមពុទ្ធបរិស័ទក៏បីជ្រាបថានៅពេលណាបុគ្គលមានចិត្តប្រកបដោយអភិជាញ៉ាំងអង្គគឺវាចាឲ្យកម្រើកសម្លឹងរំពៃនៅវត្ថុរបស់អ្នកដតីមានទ្រព្យមានសម្បត្តិជាដើមគប់ចិត្តដោយខ្លួនឯងចង់បានមកធ្វើជារបស់ខ្លួនឯងថាធ្វើដូចម្ដេចដើម្បីឲ្យបានទ្រព្យនោះធ្វើដូចម្ដេចដើម្បីឲ្យបុគ្គលនោះឯងវិនាសទ្រព្យធ្វើដោយម្ដេចដើម្បីឲ្យទ្រព្យនឹងឯងបានជារបស់អញអញ្ចឹងការមានចិត្ត
ប្រកបដោយព្យាបាទញ៉ាំងអង្គគឺវាចាឲ្យកម្រើកពូលថាសត្វទាំងឡាយនេះចូលវិនាសចូលក្តៅកាហាយចូលបាត់បង់អំពីតំណែងចូលបាត់បង់នៅកិត្តិយសគេឈ្មោះចូលវិនាសអន្តរាយផ្សេងផ្សេងដោយគំនិតអាក្រក់យ៉ាងនេះហើយមានចិត្តប្រកបដោយមិច្ឆាទិដ្ឋិវិយលឃើញខុសញ៉ាំងអង្គគឺវាចាឲ្យកម្រើកពោលថាទៀនដែលបកួលបានឲ្យហើយគ្មានផលទៀនដែលបកួលបូជាតូចមិនមានផលបូជាធំមិនមានផលឪពុកម្ដាយមិនមានគុណណឬក៏ថាគ្រូមិនមានគុណអីជាដើមដូច្នេះក្នុងពេលហ្នឹងបើយើងនិយាយអំពើវាជាមនោកម្មបើយើងនិយាយអំពីទ្វាវាជាវចៃទ្វាដោយសារតែចង់បាននៅទ្របដោយសារតែគំនុំដោយសារតែការយល់ខុសហើយញ៉ាំងកាយនឹងវាចាឲ្យកម្រើកទៅតាមចិត្តដែលគិតនឹងឯងបើសិនជាសម្រេចតាមរយៈផ្លូវកាយលោកហៅថាកាយទ្វាបើសម្រេចតាមផ្លូវវាចាលោកហៅថាវចៃទ្វាដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺបីជ្រាបថាមនោកម្មដែលជាអកុសលចិត្តរមែងតាំងឡើងក្នុងវចៃទ្វាយ៉ាងនេះគឺកើតឡើងដោយអំណាចអភិជ្ឈាព្យាបាទមិច្ឆាទិដ្ឋិនឹងឯងដោយបានបកស្រាយពីខាងដើមនោះហើយញាតិញោមអាចយល់បានហើយក៏ចេតនាឯណាមួយនៅក្នុងមនោកម្មដែលប្រព្រឹត្តទៅតាមវចៃទ្វានេះលោកហៅថាអភូហារកៈហើយមួយទៀតនៅពេលណាដែលបកគលមិនបានញ៉ាំងអង្គគឺកាយនិងអង្គគឺវាចាឲ្យកម្រើកឡើងទេណាអង្គុយក្នុងទីដ៏កំបាំងហើយញ៉ាំងចិត្តដែលប្រកបដោយអភិជាព្យាបាទនិងមិច្ឆាទិដ្ឋិឲ្យកើតឡើងហ្នឹងក្នុងពេលនឹងឯងទាំងកម្មក៏ចាត់ថាជាមនោកម្មទាំងទ្វាក៏ចាត់ថាមនោទ្វាដូចគ្នាដែរមានន័យថាអង្គុយត្រេះរិះគិតពិចារណារឿងផ្សេងផ្សេងធ្វើដោយឧបាយយ៉ាងម៉េចទៅតាមអកុសលទាំង3គឺអភិជាព្យាបាទនិងមិច្ឆាទិដ្ឋិហ្នឹងអញ្ចឹងមនោកម្មដែលជាអកុសលរមែងតាំងឡើងក្នុងមនោទ្វាដោយប្រការដូចនេះឯងនេះនៅក្នុងមង្គលសោតដែលខ្ញុំកណាមកភៀបបានលើកឡើងមកហើយខ្ញុំកណាក៏សូមឲ្យនិយមន័យថាស្អីទៅហៅថាអភិជាអ្វីទៅហៅថាព្យាបាទអ្វីទៅហៅថាមិច្ឆាទិដ្ឋិនៅក្នុងសេចក្តីនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏បីជ្រាបថាអភិជាគឺជាភាសាបាលីខ្មែរយើងមានន័យថាសំឡក់សំឡឹងណាសំឡឹងរំពៃចង់បាននៅអ្វីដែលជាកម្មសិទ្ធិរបស់អ្នកដទៃមកធ្វើជាកម្មសិទ្ធិរបស់ខ្លួនរាប់តាំងពីទ្រពអត្តវិញ្ញាណទាំងទ្រពមានវិញ្ញាណទាំងអស់ឲ្យតែរបស់អ្នកដទៃនឹងលោកហៅថាអភិជាហើយមានន័យថាសំឡឹងរំពៃថាគឺការសំឡឹងរំពៃចង់បានទ្រព្យរបស់អ្នកដទៃមិនចេះឈប់មិនចេះឈរ
នឹងអភិជាវិសមៈលោភៈមានន័យថាបានមិនស្មើញាតិញោមពុទ្ធបរិស័ទទាំងឡាយគឺបីជ្រាបថាអភិជាវិសមៈលោភៈនឹងវាជាអកុសលផ្នែកខាងផ្លូវចិត្តប៉ុន្តែវាអាចប្រព្រឹត្តទៅក្នុងផ្លូវកាយលុះណាតែយើងគិតឃើញថាចង់បានទ្រព្យចង់បាននៅអវ័យពីអ្នកដតីហើយញ៉ាំងកាយឲ្យកំរើកអភិជានឹងឯងប្រព្រឹត្តទៅក្នុងមនោកម្មជាកាយទ្វាគឺយើងដើរទៅព្យាយាមសពបែបយ៉ាងទៅវាចូលនៅក្នុងអតនីទានផ្សេងផ្សេងហ្នឹងទៅដូច្នេះបានជាលោកពោលថាអភិជាវាជាគ្រឿងសៅមងចិត្តមួយដែរវាជាឧបកិលេសញាតិញោមជាឧបកិលេសពីព្រោះកាលកើតឡើងហើយរមែងញ៉ាំងដួងចិត្តរបស់មនុស្សនឹងឲ្យកកល្អបានជាលោកតេះដៀលកិលេសប្រភេទនេះថាលោភោធម្មានังបរិបន្ថោថាសេចក្តីលោភលន់ចង់បានមិនចេះចប់ហ្នឹងជាគ្រឿងអន្តរាយចំពោះធម៌ទាំងឡាយញាតិញោមកាលណាបើសិនជាចង់បានបើសិនជាលោភលន់ដោយប្រការណាមួយប្រកបដោយអភិជាឧបកលេសនេះហើយរមែងធ្វើនៅសេចក្តីអន្តរាយធម៌ទាំងឡាយណាញាតិញោមធម៌ទាំងឡាយហើយជាកុសលឬក៏ជាកុសលថ្នាក់ទានកុសលថ្នាក់សិលកុសលថ្នាក់ភាវនានឹងអាចវិនិច្ឆ័យហានហើយព្រោះតែការលោភលន់ខុសទំនងសេចក្តីលោភញាតិញោមពុទ្ធបរិស័ទក៏បីជ្រាបថារមែងធ្វើអន្តរាយចំពោះកុសលចិត្តដែលកើតឡើងដោយអាស្រ័យហេតុឲ្យបំពេញសេចក្តីល្អផ្សេងផ្សេងមិនកើតមានការបរិច្ចាគទានជាដើមនឹងឲ្យវិនិច្ឆ័យទៅហេតុនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយមនុស្សល្មោបចង់បានខុសព្រំដែនលោកពោលថារមែងមិនដឹងអត្តមិនដឹងប្រយោជន៍មិនដឹងវិនិច្ឆ័យទេហេតុនេះហើយបានជាពុទ្ធភាសិតថាលុទ្ធោអត្តង្នជានិតិលុទ្ធោធម្មង្នបស្សតិអ្នកល្មោបហើយរមែងមិនដឹងអត្តអ្នកល្មោបហើយរមែងមិនឃើញធម៌សំដៅសេចក្តីថាលោកនោះតែងធ្វើនៅដួងចិត្តឲ្យងឹតអន្តការមិនស្គាល់ខុសមិនស្គាល់ត្រូវនឹងវាជាឧបកលេសមួយអញ្ចឹងបើសិនជាមនុស្សយើងមានសេចក្តីច្រណែនឬក៏ខាត់ឬក៏ខ្លាចបាត់បង់នៅតំណែងឬក៏ខ្លាចបាត់បង់នៅអវ័យផ្សេងផ្សេងដែលខ្លួនកំពុងមានប្រជាប្រិយភាពហ្នឹងដល់ទៅមានគំនិតចង់បានកិច្ចការងារនឹងឯងបន្តទៅទៀតក៏ចាប់ផ្ដើមនិយាយកែកុនធ្វើម៉េចដើម្បីឲ្យបរិស័ទទាំងឡាយនឹងយល់ថាខ្លួននឹងនិយាយត្រូវខ្លួនពិតជានិយាយត្រឹមត្រូវញាតិញោមពុទ្ធបរិស័ទអ្នកខ្លះមិនចង់ហ៊ាននិយាយការពិតអំពីខ្លួនឯងប្រាប់អ្នកដទៃទេទោះបីគេសួរចម្រិតដោយប្រការណាក៏ដោយក៏ចេះតែនិយាយបង្វែរបានធ្វើយ៉ាងម៉េចដើម្បីឲ្យញាតិញោមដែលជ្រះថ្លាជាមួយនឹងឯងកុំឲ្យមានប្រែចិត្តតាមពិតទៅការគិតនិងការនិយាយរបស់គេនឹងឯងជាហេតុបត់បំផ្លាញនៅកិត្តិយសខ្លួនឯងនឹងទេញាតិញោមពុទ្ធបរិស័ទដូចជាករណីរឿងការសម្ដែងពធអញ្ចឹង
តាក់ទងនឹងខ្ញុំកណាអាត្មាភាពជាមួយនឹងកុហកមួយចំនួនដែលតែងតែយកធម្មកថាអាត្មាភាពទៅបកស្រាយខុសកាន់តែធួនទៅទៅធួនទៅនោះគឺដោយអំណាចអីគឺដោយអំណាចលៀបសការៈនឹងឯងនឹងគេឈ្មោះកិត្តិយសសរសើរទាំងឡាយបានបិទបាំងមុខមាត់ច្មោះភ្នែកគេចិត្តអស់ហើយអញ្ចឹងគេមិនហ៊ាននិយាយការពិតទេដូចយើងដាក់ថាតើក្រហមនឹងសម្ដែងធម៌បានដែរឬអត់ហេតុអីក៏មិនឆ្លើយឲ្យដាច់អហង្ការមកថាបានឬក៏អត់អត់ហ៊ាននិយាយតាំងលើកយកឧបាសកនេះឧបាសកនោះព្រះពោធិសត្វនេះព្រះពោធិសត្វនោះមកធ្វើជាទីអាងដើម្បីឲ្យសកម្មភាពខ្លួននឹងបន្តទៅទៀតញាតិញោមពុទ្ធបរិស័ទរឿងនឹងខ្ញុំក្តារស្មារតីមិនចង់និយាយឲ្យធួនធ្ងោទេពីព្រោះខ្លាចបាត់បង់អាជីពរបស់គេបើនិយាយពិតប្រាប់ទៅនោះបន្តែខ្ញុំក្តារស្មារតីនឹងទុកឱកាសឲ្យញាតិញោមពុទ្ធបរិស័ទនឹងស្ដាប់សិនចាំពួកឧបាសកមួយចំនួនកើតមិនយល់ចាំអាត្មាសម្ដែងឲ្យអស់សេចក្តីនៅថ្ងៃណាមួយសួរថាតើបព្វជិតនឹងធ្វើបានត្រឹមកម្រិតណាតើក្រហមដែលជាអ្នកបរិភោគកាមស្មោកគ្រោកច្រើននៅក្នុងផ្ទះនោះធ្វើបានកម្រិតត្រឹមណាគ្រាន់តែឲ្យញាតិញោមសិក្សាស្រាវជ្រាវនៅរឿងមួយគឺរឿងឧបាសកឆត្តបាណិឧបាសកនៅក្នុងអត្ថកថាធម្មបទលេខ3សូមឲ្យញាតិញោមអាននៅរឿងនឹងសិនអាត្មាមិនទាន់បកស្រាយឬក៏មិនទាន់បញ្យល់ណែនាំឲ្យញាតិញោមពុទ្ធបរិស័ទដឹងរឿងនឹងទេសូមឲ្យញាតិញោមយកទៅសិក្សារៀនសូត្រខ្លួនឯងហើយគិតឲ្យបានដិតដល់ឲ្យបានដិតដល់កុំឲ្យចេះតែវាបហាខុសអាណិតខ្លួនឯងផងញាតិញោមពុទ្ធបរិស័ទក្រែងវាជ្រុលពេកទៅវាដាច់ក្បាលខ្លួនឯងណាញាតិញោមដាច់ក្បាលអាជីពណាពីព្រោះបញ្ហានេះញាតិញោមអ្នកស្ដាប់ដោយយកចិត្តទុកដាក់ទៅតាមវត្ថុនានាទៅគិតត្រាស់រិះពិចារណាទៅណាញាតិញោមពុទ្ធបរិស័ទពាក្យពេចន៍ទាំងឡាយផ្អែមរហែមមែនប៉ុន្តែបើលាយដោយថ្នាំពឹសប្រកបដោយអភិជាវិសមៈលោភៈហើយវាចានឹងគ្មានរសគ្មានក្លិនគ្មានក្រអូបទេយៈថាភិរុចេរង្គពផង វណ្ណវន្តัง អកិន្តកัง អេវង្សុភាសិតា វិជា អផ្លាហោតេ អកបតោ